បាដាខ្ញុំថតឲ្យមើលអឺដែលឥន្ទធនូបាទខ្មែរយើងគេហៅថាឥន្ទធនូចុះផឹកទឹកបាទតាមពិតទៅវាជាបាតុភូតធម្មជាតិមួយ នៅពេលដែលថ្ងៃរះមកវាមានពន្លឺថ្ងៃអញ្ចឹងពន្លឺថ្ងៃហ្នឹងវាចែងចាំងទៅវាប៉ះនឹងពពកអីចឹងណាបាទហើយវាបង្កើតទៅជាឥន្ទធនូឆពណ៌រង្សី7 8ពណ៌មានពណ៌ដូចពណ៌ស្វាយពណ៌ខៀវពណ៌ពណ៌នៃនេះទៀតហ៎ពណ៌ដូចខៀវលឿងបាទចឡូណាបាទអានេះពេលព្រឹកបាទអញ្ចឹងឥន្ទធនូចុះផឹកទឹកខ្មែរយើងដែរមកកណាត់នោះស្អាតដល់បាទហើយអឺនៅពេលដែលភ្លៀងព្រឹកបង្ហាញថារាំងបាទរដូវប្រាំងចូលមកដល់គឺនៅពេលដែលភ្លៀងព្រឹកនិងរដូវប្រាំងចូលមកដល់ហើយខ្យល់ចាប់ដើមធ្លាក់រងាតិចតិចបក់ពីទិសខាងជើងមកបាទមកវិញហើយទឹកក៏ចាប់ផ្ដើមស្រកស្រូវក៏ចាប់ផ្ដើមបែកលោតមេឈានទៅរកទុំបដាបដាអញ្ចឹងខែ11 12ខែ1ច្រូតកាត់បោកបែនយកទៅដាក់ចូលចង្រុកទុកដាក់ដើម្បីហូបទៅលក់ទៅបាទទៅតាមអឺទិន្នផលដែលយើងទទួលបានហើយយ៉ាងមួយវិញទៀតនោះគឺថាបងប្អូនដែលនៅរាជធានីភ្នំពេញអឺមានខ្លះទៅក៏ប្រកបការងារខ្លះទៅក៏ប្រកបរបររកស៊ីបាទដូចនៅស្រុកស្រែដែរធ្វើសំការខ្លះទៅធ្វើស្រែខ្លះទៅចិញ្ចឹមមាន់ជ្រូកទាគោអញ្ចឹងណាបាទអឺទៅតាមលទ្ធភាពរបស់ខ្លួនបាទអញ្ចឹងយើងកុំឲ្យអសកម្មណាអសកម្មឲ្យសោះបាទយើងត្រូវតែសកម្មរាងកាយរបស់យើង បាទនេះគឺជាស្ពានជ្រោយចង្វាទិដ្ឋភាពជ្រោយចង្វាបលឹមឡើងបាទអឺឆ្នាំនេះអត់អុំទូកទេណាបាទប្រយ័ត្នច្រឡំថាអុំទូកអីបងប្អូនអាចអុំនៅតាមខេត្តរៀងរៀងខ្លួន បាទប៉ុន្តែនៅរាជធានីគេអត់អុំទេខ្ពស់ចំយ៉ាងនោះបាទសំណង់មួយនោះបាទខុនដូបាទនេះជ្រោយចង្វាទីស្ពានជ្រោយចង្វា